ចាខ្ញុំសូមគោរពជំរាបសួរអ៊ំពូមីងយាយតាមកកាន់ខ្សែវីដេអូរបស់រូបខ្ញុំចាចាបាទថ្ងៃនេះជាថ្ងៃ25ខែ10ឆ្នាំ2025វត្តពោធិថ្លឹងដែលលើកឡើងគ្រប់កម្មវិធីបុណ្យកឋិននិទានចាបាទរូបខ្ញុំសប្បាយរីករាយណាស់ដែលបានចូលរួមដង្ហែហែហោមអំបកាកឋិននិទានចូលឯវត្តពោធិថ្លឹងយើង ចាបាទឆ្នាំ2025នេះវត្តរូបខ្ញុំបានទទួលពីរអង្គកឋិនចាបាទអង្គកឋិនទី1គឺអង្គកឋិនរបស់យាយដេតចាបាទអង្គកឋិនទី2គឺយាយថាតាហាចាបើរូបខ្ញុំនិយាយខុសខាតអ្វីនោះសូមគេតាភ័យទោសឲ្យខ្ញុំផងព្រោះអីខ្ញុំអត់ណាសូវចេះអសោះចាវត្តរូបខ្ញុំទទួលភ្ញៀវកិត្តិយសមកបាន3គឺវត្ត ព្រីងព្រំមង្គលយួនគេហៅថាជួបៀនដោយចាបាទគឺព្រះតេជគុណនិមន្តមកពីវត្តមុនីរង្សីចាបាទគឺពូសឹងថាតំណាងឲ្យវត្តសិរីវង្សាជាមួយអ៊ំពូមីងយាយតាដែលមកចូលរួមនៃកម្មវិធីកឋិននិទាននៃវត្តពោធិធនរបស់យើងខ្ញុំចាបាទមុននឹងបញ្ចប់វីដេអូនេះខ្ញុំសូមជូនពរឲ្យអ៊ំពូមីងយាយតាជួបប្រទះនូវសេចក្តីសុខសេចក្តីចម្រើននិងមានទ្រព្យច្រើនសម្បត្តិច្រើន។